BTS ទំលាយស្ទើរដាល់ដល់ផ្លូវចប់ដោយសារបទចម្រៀងមួយបទនេះទំរំអាចធ្វើដំណើរបានវែងឆ្ងាយដល់ចំណុចកំពូលដោយបច្ចុប្បន្នក្រុម BTS ទាំងមូលសឹងតែបញ្ចប់ដំណើរពាក់កណ្ដាលទីមុនពេលកំណត់ដោយសារតែការ comeback មិនដូចអ្វីដែលពួកគេរំពឹងទុកនៅក្នុងភាពយន្តឯកសាររបស់ក្រុម BTS គឺ Monument Beyond the Star មេក្រុម RM បាននិយាយថាភាពជោគជ័យរបស់ពួកគេហាក់ដូចជាកំពុងឡើងខ្ពស់ក្រោយបញ្ចេញបទ Boy in Love ហើយពួកគេក៏ចាប់ផ្ដើមទាមទារជ័យជំនះជាមួយនឹងការ comeback ជាបន្តបន្ទាប់កំឡុងពេលនោះពួកគេពិតជាមានសម្ពាធយ៉ាងខ្លាំងនិងមានអារម្មណ៍ថាក្រុមហ៊ុននឹងរងផលប៉ះពាល់អវិជ្ជមានប្រសិនបើការវិលត្រឡប់វិញនោះមានដំណើរការមិនល្អប៉ុន្តែភាពភ័យខ្លាចទាំងនោះបានក្លាយជាការពិតបន្ទាប់ពីក្រុម BTS បានរបូតចំណាត់ថ្នាក់លេខ1ជាមួយនឹងបទ Danger ដែលការនោះធ្វើឲ្យពួកគេកាន់តែតូចចិត្តដោយសារបទចម្រៀងរបស់ពួកគេបានធ្លាក់ចេញពីតារាងត្រឹមរយៈពេលតែមួយថ្ងៃពេលនោះហើយស្ថានភាពដ៏ដុនដាបំផុតសម្រាប់ក្រុមជំនាញទាំងមូលនិងក្រុមហ៊ុនផងដែរទន្ទឹមនឹងនេះជិនក៏បាននិយាយថានៅពេលដែលពួកគេកំពុងតែទទួលបាននូវភាពបរាជ័យជាមួយនឹងបាត់ Danger ហើយក្រុមហ៊ុនក៏បានជួបប្រទះនឹងបញ្ហាហិរញ្ញវត្ថុផងដែរប៉ុន្តែព្រឹត្តិការណ៍អកុសលជាច្រើននៅតែកើតឡើងជាបន្តបន្ទាប់លោកមានអារម្មណ៍ថាពេលនោះហើយគឺជាទីបញ្ចប់របស់ពួកគេពួកគេមិនអាចប្រៀបធៀបខ្លួនឯងជាមួយនឹងក្រុមផ្សេងនោះទេដោយ Suga បានបន្ថែមថាការនោះពួកគេបង្ហាញនៅខ្សែក្រាប់ពេលវេលារបស់ក្រុមផ្សេងទៀតបានចំណាយដើម្បីទទួលបានចំណាត់ថ្នាក់លេខ1បន្ថែមលើពីនេះពួកគេក៏បានជួបប្រទះជាមួយអារម្មណ៍ហត់នឿយនិងភាពបន្ទះសារក្នុងការស្រវាចាប់យកភាពជោគជ័យដែលធ្វើឲ្យសមាជិកទាំងអស់មានអារម្មណ៍ខកចិត្តព្រមទាំងមានការឆ្លុះប្រកែកគ្នាជាច្រើនផងដែរយ៉ាងណាមិញអ្វីៗគ្រប់យ៉ាងបានផ្លាស់ប្ដូរទាំងស្រុងជាមួយនឹងការវិលត្រឡប់មកជាបន្តបន្ទាប់របស់ពួកគេពួកគេបានផលិតបទចម្រៀងដោយដាក់បញ្ចូលនូវបទពិសោធន៍ក្នុងជីវិតនិងអារម្មណ៍ដែលពួកគេទទួលបាននៅក្នុងអាល់ប៊ុម The Mobility Movement in Life Part 1ហើយក៏ទទួលបាននូវជ័យជំនះលើកដំបូងដោយនេះហើយគឺជាជំហានដំបូងក្នុងការឆ្ពោះទៅរកភាពជោគជ័យគិតបកទៅវិញប្រសិនបើការនោះពួកគេបោះបង់ចោលដោយសារតែបទ Danger ទទួលនូវភាពបរាជ័យនោះពួកគេច្បាស់ណាស់ប្រកាសជាបាត់បង់ឱកាសដើម្បីដណ្ដើមនូវភាពជោគជ័យមកជាមួយនឹងបទ I Need You ជាមិនខានដូច្នេះហើយនេះគឺជារឿងរ៉ាវដំណើរជីវិតរបស់ពួកគេដែលធ្វើឲ្យអ្នកទាំង7ខ្លាចជា BTS មកដល់បច្ចុប្បន្ន